សំសុខាដែលវាជេរបចោអុកញ៉ាសៀវមីតើខ្ញុំចង់ដឹងតឡាការច្បាប់ហ្នឹងតើអ្នកណាឈ្នះអ្នកណាចាញ់ខ្ញុំឮវានិយាយថាបើវាឈ្នះវាទាមទារ300000វាយកលុយហ្នឹងដើម្បីទៅជួយកងទ័ពបងប្អូនតាមការពិតណាជាក្រុមរបស់វាទេវាចង់ស៊ីគេវាចង់ស៊ីគេទាំងរស់ហ្មងអញ្ចឹងបានថាមីសំសខាវាជាមនុស្សបាតសង្គមជេរបចោគេថានិយាយមនុស្សមកជាប់គុកហើយវាតែប្តឹងដល់សៀវមីតាមការពិតអុកញ៉ាសៀវមីខ្ញុំក៏អត់ចូលចិត្តដែរខ្ញុំអត់ចូលចិត្តយ៉ាងហ្នឹងឯងគឺអត់ចូលដឹងមិនឯអ្នកណាខ្ញុំអត់ឲ្យប្រៀបទៅលើរិយាមានចិត្តធម៌មេត្តាច្រើនប៉ុន្តែសៀវមីខ្ញុំសូហេតុតែបងប្អូនខ្ញុំស្អប់សម្ដីចេញមកដឹងមិនក៏រលឺសម្លេងគួរឲ្យយើងស្អប់ហ្មងណាហ្នឹងហើយអញ្ចឹងតាមការពិតខ្ញុំអត់មានថាខាងសៀវមីខាងអីទេក៏ប៉ុន្តែមីសំសខាវាយកអំណាចរបស់មីចៅបច្ចុយស៊ីណាតវាយកអំណាចរបស់អាតកូលហ៊ុនហ្នឹងគឺហ៊ុនស៊ីណាតហ៊ុនសែនហ្នឹងតែម្ដងវាយកទៅគម្រាមកំហែងដើម្បីចាប់គេឡើងតុលាការហើយបងប្អូនចាំតាមដានមើលតើអ្នកណាឈ្នះអ្នកណាចាញ់គ្រាន់តែខ្ញុំគ្រាន់តែគិតទេណាបើវាស៊ីខ្សែតាមតកូលហ៊ុនសែននឹងជាអ្នកបញ្ជាខ្ញុំថាច្បាស់ជាវាឈ្នះតែបើវាឈ្នះវិញគឺវាអាម៉ាស់មែនទែនហ៊ុនសែនអាម៉ាស់មែនទែនបើមីសំសកាឈ្នះសៀវមីគឺហ៊ុនសែននិងមីស៊ីណាតអាម៉ាស់មែនទែនហេតុអីបានខ្ញុំថាអាម៉ាស់ព្រោះហ៊ុនសែនជាអីសភាគាត់ជាប្រធានសភានៅនឹងធំចឹងគាត់ចាត់ចែងច្បាប់អញ្ចឹងមកខ្ញុំថាបើមីសំផឹងសុខាជាប់គុកហ្នឹងវាប្តឹងសៀវមីហើយឈ្នះវិញបងប្អូនគឺហ៊ុនសែនអាម៉ាស់មីចៅកញ្ចុយស៊ីណាតក៏ថ្ងៃអាម៉ាស់ដែរហើយខ្ញុំចាប់ផ្ដើមជេរទៀតអានឹងខ្ញុំចង់និយាយចឹងណាអញ្ចឹងបងប្អូនទាំងអស់គ្នាចាំរងចាំមើលថាមីចៅកញ្ចុយហ្នឹងមីស៊ីណាតហ្នឹងណាវាគម្រាមកំហែងគេគ្រប់គ្នាអ្វីក៏ដោយវាដូចវាចង់ទាត់ខ្ញុំចេញអញ្ចឹងបងប្អូនឃើញវាទាត់ខ្ញុំចេញទៅបានវាឲ្យពួកឆ្កែវាទាំងអស់ទាត់ខ្ញុំចេញទៅបានទៅខ្ញុំក្លែងទ្រាំបានណាបងអញ្ចឹងមានន័យថាសម័យវាកំពុងមីចៅកញ្ចុយស៊ីណាហ្នឹងទាំងតកូលវាតំណងតឹងអាហ៊ុនសែនអាព្រិកខ្វាក់ហ្នឹងក៏ដោយគឺវាចង់ធ្វើស៊ីសៀវមីទាំងរស់អញ្ចឹងបងប្អូនតាមដានទាំងអស់គ្នាតាមការពិតមីសុខាហ្នឹងវាជាអ្នកមហាជេរគេទាំងអស់ហ៊ុនសែនជេរដូចខ្ញុំអញ្ចឹងខ្ញុំមិនដែលរឿងអីជាមួយវាទៅជេរជាមួយវាសុកវាមហែកខួរជេរខ្ញុំហ៊ុនសែននេះវាធ្លាប់ជេរយ៉ាងម៉េចវាជេរអស់ហើយអ្នកណាជើងខ្លាំងនៅសហរដ្ឋអាមេរិកវាជេរខ្ទេចអស់ហើយឥឡូវវាជាមនុស្សមួយដែលបាតសង្គមជាមនុស្សដែលជាប់គុកឥឡូវវាទៅប្តឹងគេឥឡូវបងប្អូនទាំងអស់គ្នារងចាំមើលតើឡើងតុលាការហ្នឹងតើមានភ័ព្វវាសនាយ៉ាងម៉េចដែរបងប្អូនឃើញហ៊ុនសែនគាត់ជាមនុស្សមួយដែលចូលចិត្តរាប់អានចូលចិត្តអបកសោពួកខូចបងប្អូនពួកខូចបងប្អូនឃើញពួកខូចឯងឲ្យតែអ្នកណាខូចអាចចូលទៅក្នុងគាត់ចុះបើអ្នកណាគេមនុស្សត្រឹមត្រូវចូលក្នុងក្រុមរបស់គាត់ឬមួយទៅជួបមួយគាត់ឯនឹងអត់មានតម្លៃទេគាត់អត់ឲ្យតម្លៃទេគាត់ចូលចិត្តតែអ្នកណាជេរបចោអញ្ចឹងអាហ្នឹងដូចបើខ្ញុំនិយាយទៅដូចមីសំសុខាថាមនុស្សវាជាមនុស្សជេរបចោហ៊ុនសែនត្រកូលហ៊ុនយ៉ាងម៉េចខ្លះគឺទៅហ៊ុនសែនថោកហើយបងប្អូនថោកយកមនុស្សដែលមនុស្សគេជេរបចោយើងយកទៅអោបកសោបទៅលើកតម្កើងឥឡូវបងប្អូនឃើញទេមានផ្ទះមានសម្បែងមានឡានមានអីមានសិទ្ធិសេរីភាពអីចឹងទៅអាហ្នឹងខ្ញុំនិយាយមីសំសុខាហើយខ្ញុំចង់និយាយថាគាត់ជាមនុស្សមួយដែលចូលចិត្តទទួលយកមនុស្សអញ្ចឹងមនុស្សអោបជើងមនុស្សអោបដៃគេចូលចិត្តទេបើនិយាយគាត់ចូលចិត្តឆ្លាញ់ពួកខូចគាត់រាប់អានពួកខូចមើលដូចអាចិនស៊ីអញ្ចឹងលក់អនឡាញវាជាចោលយើងទៅដាក់សិទ្ធិឲ្យជំនួយការហើយថតរូបជាមួយគ្នាអញ្ចឹងមានន័យថាគាត់គឺមនុស្សថោកដូចតែពួកថោកចឹងឯងគាត់ទៅថតជាមួយមីសុខាគាត់ទៅថតជាមួយអាពួកជេរបចោអីហ្នឹងហ្នឹងហើយលើកលែងតែខ្ញុំឯងខ្ញុំឥឡូវវា go away ហើយព្រោះខ្ញុំមិនមែនអ្នកថោកដូចពួកហ្នឹងបើខ្ញុំចូលគេមិនចុះ
ban cái chuôn mà nó oi mà quay mà tập nhưng mà chẳng ở hồi đó nhom chạ chành này chìm chào ấy chẳng nè bom ổn chẳng nhom trong này dây thà mi sầm sập khả viตลอดtớiประเทศกัมพูชีให้มันมาซ้อมมันยังเคยเวียบจอบเปียกหมดประเดี๋ยวนั้นคือมีซ้ำสกัดแกเอาทาเวียมันนึกจอบกุกจังประเดี๋ยวนั้นก็จอบกุกได้บางอย่างสำหรับตัวทามีจอบกุกจอบกุกเดี๋ยวเลยจอบกุกมีจอบกุกวิบจอบเปียกขึ้นนี่วิบจอบเปียกขึ้นมาซ้อมมันให้เราไปบางอย่างสกอตประเดี๋ยวจะบ้าโปรเวียได้กำปองในประเทศไทยได้วิธีเช็คมือขยมในยำทลบพญาเลยวิจัยให้ยำทลบจะเช็คมือขยมอ่ะคือประเดี๋ยวกำปองจอบกุกในประเทศกัมพูชีให้ห้องบะไรนั่งเชียเนี่ยช่วยลอยพญากะเอาประเดี๋ยวในขนมกุกนั่งให้ประเดี๋ยวนั่งเชียเนี่ยจอบกุกทนท้อนะบองอ่อนปัตตาวีเชียเนี่ยใจกระเงียนให้มีซ้ำสุดท้ายแต่จูบมือคนซ้ายดอยซาหน่ะนะดอยซามีโบไรจีเนี่ยนายนอมนั่งไงให้มีโบไรนึงอ่ะแล้ววิจบกุกนึงมีนเกปราบยังทำวิจัยปีกุกไอ้ขยมก็มาดังทำวิจัยปีกุกหรือออดได้นะบองอ่อนนั่งไงจังยำจังในใจท่ามีกุกกุกนึงวิจบเปียกที่นี่มีกุกกุกนึงจีมันรู้ระบหนทรายจังมันหนทรายนะก็เจอจะตมนุนจังแล้วก็ยกอาเจนซีนี่จีเนี่ยจำนวนก้าแล้วอาเจนซีตลอดไปเจนเราสกัดเชิงไงก็สลับเจ้าบาร์เดอร์บางโอกาสเมื่อก็สัตแต่สาวเอาไปสาวสายกบจำนวนสัตแต่ปุ่ยเจ้าออนไลน์ให้เรื่องอะไรยมจังในเรื่องมวยเตียนให้ดาวไว้บางยมในดอมีซอมสขาปลุกยมเคยเบียบางองเคยเบียโรซีไอวิมีนเมียเวียเคยตักทรายเมียนล่าหนึ่งเจ้าวินเอาดอลตกสลองเวียงกอยคือฮอนซันเจเนจิงจัมพวกโขยอันนั้นฮอนซันเจเนจิงจัมเจนซีออนไลน์ฮอนซันจิเจ้าบางคนจังฮอนซันเฮียนเธอแต่จะมวยไปจีจนขมายเยอะไงแต่เฮียนเธอมวยไทยเยจังเยอะสรุปเต๋อจัดเราบอกยมยำจังอ้อยแต่ไทยนั่งสมปองเวลาตีตังดับเที่ยววิตามาดองจังดังเราไปเตยอย่างไม่เป็นเอาครายอย่างนายนั่งอย่างไม่ยังไงจังตะโกนวิตามองตังมีกระทิ้งมีจอยไม้มีเจ้ากระจายสีนาไอตังออกเนี่ยนั่งไงให้บอมอ้นใบเพียบอะไรมีซ้ำสุขามีจวบกุกเวียเตาเวียเตาจวบเปี้ยจุ่มมวยจวบกุกให้นั่งเรียนเนี่ยคือเรื่องนี้เป็นเอาแต่ขนมกุ๊กไอ้ตับมาแล้วดองเลนี่โอเคให้จังใจเรื่องมวยเตียนให้ดาวไว้บานจะขย่มจังในใจเรื่องหนึ่งมวยเตียนดอกไข่ย่ำจอดย่ำตามดานมือท่าแต่